យប់មិញលឹមតិចមេងវ៉ាដាច់គេឯងរហូតទៅអ្នកគ្រប់ត្រួតរំពឹងថាអាចលើកពៀនចំណែករីត្រៃថ្ងៃទី21ខែសីហាឆ្នាំ2022នេះកម្មវិធី Cambodian Idol រដូវកាលទី4បានឈានដល់វគ្គកណ្ដាលផ្ដាច់ព្រាត់ហើយដែលកម្មតែកាវេលាដល់រំភើបដោយនឹងរកឃើញម្ចាស់ពៀនប្រចាំរដូវកាលថ្មីនៅសប្ដាក្រោយនេះហើយ ក្នុងវគ្គកណ្ដាលផ្ដាច់ព្រាត់នេះចាកម្មវិធីតម្រូវឲ្យប ائ កភិបជើងខ្លាំងទាំង6រូបធ្វើការប្រឡងប្រជែងគ្នាចាដាក់ឲ្យបកស្រ ாய் ចម្រៀងចាប់ដៃគូ២នាក់រួមគ្នា១បាត់និងបកស្រ ாய் ចម្រៀងម្នាក់ឯង១បាត់ចាដែល lain ក្នុងរៀបត្រីនៃវគ្គកណ្ដាលផ្ដាច់ព្រាត់នេះដែរចាឃើញថាលើបណ្ដាញសង្គមផ្ទូការចាប់អារម្មណ៍ជាខ្លាំងចាទៅលើប ائ កភិបដល់ឆ្នាំលីមតិច្មេងដែល ਲੋ កបានធ្វើការចាំងល្អ ជាបំផត់វ៉ាដាច់គេឯងក្នុងចំណោមបୈគភិបដតីទៀតទាំងការបកស្រាយរួមគ្នានិងជ្រៀងម្នាក់ឯងដែលឆក់បានការឆ្លាញ់គំត្រយ៉ាងខ្លាំងពីមហាជនស្ទើរតែទូទាំងប្រទេសចាជាមួយគ្នានោះវីដេអូដែលចាបୈគភិបជើងខ្លាំងគ្រប់នេះបង្ហាញសមត្ថភាពយុបមិញក comp ត្រូវបានមហាជនអ្នកគំត្រធ្វើការចែករំលែកពីពេញបណ្ដាញសង្គមដោយភ្ជាប់ជាមួយនឹងពាក្យសាសនានិងជូនពោជាពិសេស ប <Sin> ូកគេបង្រៀនការរំពឹងខ្ពួរថាលុកនឹងអាចคลายជាម្ចាស់ពីនប្រចាំរដូវកាលនេះផងដែរ